ba vậy để nhom ai thưa chui từ đầu bộ quạt bán nhom chơi từ chui từ bà thầy châu rùm nông crom cá nghe chỉ team work bọc mai dương cứ bộ bột bột tạ sầm bát chun prom tiền chiang học bà thầy nhom này nèก็ช่วยซับไซน์นักถ่ายวิดีโอนี่พ้องได้บาดเลยไอ้ขนมเตยเรื่องแต่งมูโดยมาได้คลาสนั่นก็ส่งบอกโอนต่างออกในตามด้านตุสนาหรือก็เมื่อนักถ่ายวิดีโอนี่จมวยขยมมานัดแมนเต้นบาดlâu chất bầm non miếng trong tình sẵn xây bạc đại nợ sao lắm trong ly đã lại nè ai chui nò mơ phơi tích ba nãy cái lô tham miên ông minh pu ấy cọt nè mơ ấy cọt khơi nhé cọt ai chui time ấy ban bạc ấy ở chất mình chui bà hai mình tình mở mà ban mà đòn đấy nhầm chui bà hai chun thì sai bồn miên sau đó chun xem bồn nè mơ khơi tam chợ sai nha dân bà hai nhà cọt khơi sẵn ở đường dằng này chăm tam sạch thia có đó nè bàแต่ก่อนเนี่ยอมมิงปูหรือเจลูกตานั่งนอนจังให้ดอกไปไม่เงิดเพลียงมาเวียสายบาให้บังเจเธอไม่เจชอบแต่ชอลมาวูเนี่ยเชียบโจละสั่งใส่ใส่จ้าจังนะบาไอ้วิยังถัดใดเกก็ใดจ่อแต่ยังบานเปราะสั่งใส่เต้าวิจิตก็ไอเมียนเพลียงเล็กเพลียงทรายเต้าวิสโรนน่ะปูจังโดนั่งโดตะโบนั่งติงแถมลักทำไมยังมาด่าdo chán quanh chiang lại nụ bình hay do cha nó do từ tụm chiang hàng nào sang xây anh ấy mà lắc màn mà mơn vào mùi đó anh ấy với nhà ấy màn mái luôn bay mát mà sờ lắc mà mơn vào muối bậc cái tới mà sờ lắc nấy buôn rồi là mà mơn vào muối buôn rồi là buôn pram đón một khay rồi là đấy chẳng chặt nó trong hà tình thằng xây nó phải làm lắc vay ở tập bộ nó hết đo hạ cha nó do tao vay chèn cho anh đi ấy viên lấy cái chẳng chặt hay nữa bây giờ thử ở tập bàn tập bộ chẳng mà chất nó màn lắc pu này hay giờ màn mở mà tầng off pi trong đo nèผมปั้นละผมปั้นสลักยืงมาเพย์ผมใบดอลลาร์นะมาเพย์ผมใบไปยืงกระทำมาสลักบุญเรียลบุญดอลลาร์จังผมปั้นลังเวียมาเพย์ผมใบยืงกระสั่งใส่สั่งไอ้พ้องกระดาษเด็กโคด้อมยืงท่า30 จ้ะ30 ปีอย่างเท่าให้cho khang nó à tao bơ nữa anh nó bây giờ đã tới mà sลักmà chúa phật đài nữa anh nó bay mai cả là anh nó tờ lay mà nó đôi khi này đài nó buồn rồi là đôi khi này ta nốt hai màn lật pui chui rọp mà chỗ chẳng khó thử ấy chui rọp tới oi dân đăng thôi oi ông mình pu ấy cọt mơ dây ta bông ôi này cọt khơi cọt đăng tới sủa oi kinh lô tha cọt ai trong khang này bùm buồn á khang tờ bộ te khang nó bùm pal dân tha mà pay bùm bay rồi là dân tha 30 đại cô lấy ấy đom bà 30hay anh ấy dươngผมbuồn đập đón xài sập buồnผมbuồn đón samผมมวยอันนี้samผมมวยอันนู้นเพย์ใบsamผมมวยอ๋อมาเพย์เมื่อsamผมมวยเพย์ใบอ๋อฮอกเชียงใบจัดตั้งได้โกลพ้องจัดซับบ่รวบจัดซับยังหาใบจัดซับแต่บอกแต่โชว์อเมย์นกอนุตรงประดานấy nó cao đấy đâm cao đấy vừa mới khơi lại nay mình mà và hai nhỏ đó này hay hai nữa ông bon ấy cái lô có thắng thầm và năng có trong chui ấy ban anh ấy hả chứ này dương tôi tại vì dương trong bây giờ miền thằng xây mày đóng thời dương đôi chơi này mùi anh nó mà đào hai mán mà đào cái vụ chết đáp à chừng vậy cũng ai khoa đọc thập hẻm mơn đó lướt khoa về sau nông nâng đó đặt chun ấy rồi anh ấy nè vì nào ấy dân thợ bán nào mơm đấy dân đã tạ nè chẳng hạn đọc buộc thập phải đã phải chiên vậy nhưng vậy thầm rồi đô la món chân chay anh nâng ta hay dân do chắc mà thường trang ở chết đó nè cha nắng mình cài con đó dân bàn sạch nào hay và thạo lơ năng tiết tới nhà thay thường trang tiền
อันนั้นก่อนจุ่มเรียบเอาสับรจนบานเคยเนี่ยให้เมื่อมาถอยปีมกเอาเคยใส่เตี้ยมันติยมจุ่มเรียบนี้เติตามตักจัดได้บองโอนเอาเมงปูกอดมันเปียวนิวไอเต้แต่ขนมเนียมขยมแต่บานมาดอลในหายเอาบานเคยนะไม่มาจัดปูเอาเชอมันติอย่างบานเคยแบบแพะตั้งปีเนี่ยอะไรพวกอะไรก่อนเปิ้ลนะน้องจ้าเคยหาเตะกอดกับเราก็ไล่ก่อนจังให้ยังมืออากาศเทียดมือเมฆแบบเมียนเพลียงเมียนชอลเมียนตองเมียนลมโยตัวเวลาให้ดอยตองไอเทียดไอหมันกุนกูทรุได้ซาปูก็เจียงคนไอได้ไอได้ดอนจังเต้าบอสันเนี่ยกุนจะสลักสังไซได้เชอไอไปจะมา$100กรุบมาตะโบตั้งคังได้มากัดตั้งคังเนาะมากัดอันนั้นยังกระทำ$100นั่งกรุบมาตะโบนั่งโดสังไซทำไมตั้งปัจจัยวิญญาณจังท่าเอาบ้านเลิก$100เชียงดังม้าเนี่ย$130 $120 จังเต้ายังตีหยัดทำไมมาทนเชียงเถิดบาทแต่วิญญาณทำ$100นั่งยังโดด่าตะโบทำไมตั้งย่อสังไซจากนั่งย่อมาไวเชียงนั่งปันนั่งไอได้จุ่มเรียบหอยสับรจนก่อนบานเชียบให้จุ่มเรียบแต่ดอลลูกเยลูกตาอมเมนปูแมนแต่อมแต่ช่วยนั่งเต้จุ่มเรียบเชื่อรวมเต้กรุบขาดกรุบกรองกรุบประเทศกรุบรอดตั้งการบานเคยครัวซาปูนาให้นังครัวซาเนี่ยมิงเรดบานนภูมิมิงภูมิกอลกรสนาบาทสังกัดสนาวขันกัมโบลเรจนีพนมเป่งบาทให้เคยจะแสดงบานปนังไงโลทางอันนั้นโซยจังใจเลยช่วยเชียตีจุ่มรอใครในจัดดอกใครเพลียงใครชอลอะไรก่อนหาเธอไม่แต่ทัวกาแขวเตี้ยตัวเวียมันบารมมาเรื่องตึกเล็กตึกขาอ้าวเล็กตึกกอตึกมาสิ้นได้บอกกรมพลไงจังนะบาจังไงจุ่มเรียบเอาบานเชียบเชียดดมนั่งให้บอสับรอจนหังขโมยมา$100เธอตะโบหรือก็อมเมนปูพญาตามขโมยเติม$100เลิกปันไหนปันนอกเอากอดดำมาเช็ดเตอร์người anh chui mơเอากอดยอดtinh đó mà nó nhom nhom mà chun qua tam chợ sai to là chơi mà khang khang nguyên chắc bàn hay ngày nay trong đầm nang ai mà cha chùm nuôi bà từng ở cái này là còn ở đôi nơi hàng cào bật tê bà ôm nè mình lục pu lục dây lục ta mà cha sệt thiên ở hàng Washington State là chỉ hai nọ mà trong bàn mà đò hàng phun col krosnaสังกัด snow bàสังกัด snow ดิฉันนี่พนมเป็นคนเปิ้ลก้อยข้างมกบาลน่ะไอ้ป่ามาเนยจัดเนี่ยบาดเนยพุ่มกอลกรสนาบาดสังกัด snow คันกัมโบลบาดเรียกชนิดพนมเป็นจังบานมาจูบกอดสาทำไมนี่คือดอยอาศัยตะเลือกกาจุยจุ่มเจริญปีสับรอจนได้กอดบานพญาประมา$120ตามกรมการเงินสมบัติชนม้าบาทเอาเมงปูจังยมมาจุ่มเรียบมาดองเตี้ยบาทเมียนอมไซจันบพาซอกบาทนังกอนเจ้ากว่าต่างออกนี้บาทในคางติกรองแคนรัฐวอชิงตันสเตทบาทอมไซชอวีวานบองไซไดแมนวานบาทในคางดิมอนวอชิงตันสเตทบองไซจันกันในการชมบาทในคางติกรองเรนตันรัฐวอชิงตันสเตทให้นังอมไซมารีวานบานมาจากสุเทียต่างออกนี้ก็ช่วยอุปถัมภ์เจตวิกาเมา$120เบิกเตอร์ไซซับ80,000ให้ชมติงกอบกาขยัยปีกระดองบาทปีกระดองยังเอา$14,000 $35โดยเฉพาะในซอล$40,000 ดอก$14,000เช่นในซอล$34,000บาทก็$7$120ดอก$35ตะลึงก่อใช้เนื้อซอล$85บาทยำส้มหาแล้วส้มเอาเรื่องติงสั่งไส้นังปีเป็นไงสันบานอดปัวจำมือดำนังมันติจ้ะนะใครกิโลบอลก็ซอลปูมีเมียนเด้ออมเซนกอดมือเคยกระทั่งขโมยนัดปุกอดจำช่วยปันไหนปันนอกไอ้บอแต่แล้วยาเนี่ยหมอส่วนยาเนี่ยถ้าบัดมาติดอัดเคยติงจ้ะแล้วกระจังบ้านเนี่ยแล้วยมส้มเปรี้ยวมาติดไปยมก็ดังได้แมนประยมแมนลอยในขนมได้ยมบ้านจังกระทางจังจ้านะยังส้มเปรี้ยวเนี่ยมาติดเจ้าบัสันเดียเมียนอมปูเมนก็โจรวมก็ช่วยม้ายมดอลปูเมียนปูยมเมียนเลยได้เตะเตอไงจังยมดอลมาทั้งแล้วบ้านก็ช่วยบักก็มันช่วยแต่มาติดคราวสมัยเธอไอ้เธอจ้ะไอ้กับเพียบเนี้ยนะบ่า
អញ្ចឹងក៏អញ្ចឹងដល់ឥឡូវនេះប្រាក់340000 បាទ$85ដែលសប្បុរសជនម្ចាស់ជំនួយបានផ្ដល់មកអ៊ំពូមេងបាទជាពិសេសអ៊ំស្រីច័ន្ទបុប្ផាសុខហើយនឹងអង្គ$30ជាងទៀតបូកចូលគ្នា120ខ្ញុំតំណាងឲ្យពួកគាត់បាទពូហើយមីងទទួលមកទាំងពីរនាក់បានទទួលហើយទុកដាក់ទៅគាត់នឹងបានឲ្យកូនទៅរៀនផងបាទហើយបានកូនបានអីទៅរៀន អរគុណយាយតាពូមីងនៅអាមេរិកបានជួយពួកខ្ញុំពងអវេទនីបានជួយចឹងខ្ញុំត្រេកអរខ្លាំងថាមើល ញ៉ាំបានណាមកញ៉ាំមួយតែមីងអ្នកកាន់ណាបាទមីងមានពាក្យពេចអី ចាខ្ញុំអរគុណខ្លាំងមែនតើដែលលោកពូអ្នកមីងបងស្រីប្អូនស្រីនៅអាមេរិកដែលបានជួយក្រុមគ្រួសារខ្ញុំពងអត់ពិបាកវេទនាខ្ញុំអរគុណច្រើនដែលបានជួយពួកខ្ញុំជូនពរឲ្យអ្នកពូមីងបងស្រីប្អូនស្រីទាំងអស់នឹងរស់ស៊ីមានបានត្រជាក់ជុំសុខសប្បាយក្រុមគ្រួសារទាំងអស់គ្នានឹងស្គាល់តសុខកុំឲ្យស្គាល់ទុកទុកវេទនាបោះវាជាឆ្ងាយអរគុណច្រើន បាទមកសុំពូពីវិមានមក បានសូមជូនពរដល់លោកអ៊ំហើយអ្នកមីងហើយបងស្រីដែលមកជួយឧបត្ថម្ភដល់គ្រួសារខ្ញុំបាទដែលខ្វះខាតនេះខ្ញុំមានតែពាក្យជូនពរចូលឆ្នាំថ្មីនេះឲ្យមានសេរីសួស្តីហើយសុខសប្បាយទាំងអស់គ្នាទៅណាមកណាឲ្យបានក្តីសុខក្តីចម្រើន អ្វីដែលខ្ញុំធ្វើទីនេះដោយសារខ្ញុំឃើញនៅខ្សែវីដេអូទាំងអស់នេះគឺវាក្នុងចិត្តយើងគឺអាណិតទៅដល់ពួកគាត់មែនតែនបាទហើយកំសត់មែនតែនព្រោះអីមិនដូចជាយើងរស់នៅទីនេះទេបាទហើយជាក្រុមការងារខ្មែរយើងជាអ្នកស្ម័គ្រចិត្តគឺបតពុទ្ធបត្តិជនជាង60នឹងឯងបាទហើយក៏អញ្ចឹងទៅខ្ញុំចេះតែចូលរួមទៅគឺថាអាណិតទៅដល់ពួកគាត់ ក៏ពុំមានអ្វីដែលជួយទៅដល់ពួកគាត់មានតែខ្សែវីដេអូទាំងអស់នេះបាទជួយគ្រប់គ្រងជួយ support គាត់បាទបងប្អូនទាំងអស់គ្នាបើឃើញនៅខ្សែវីដេអូនេះហើយក៏ជួយ support គាត់ផងបាទបាយ share like ឬក៏ comment នេះយ៉ាងណាជាដើមដើម្បីឲ្យបានបងប្អូនយើងដែលមានទឹកចិត្តល្អក្នុងក្រៅប្រទេសក្តីក៏បានទស្សនានៅខ្សែវីដេអូនេះក្រែងលោកគាត់មានសល់បន្តិចបន្តួច extra ពីការ living គឺថាប្រាក់ដែលនៅសល់អំពីការរស់នៅ គាត់អាចបរិច្ចាគឬគាត់អាចឲ្យប្រាក់នោះទៅជាង60សម្បត្តិជនព្រមទាំងពុទ្ធប្រវត្តិបាទផ្ញើជាអំណោយទៅដល់គាត់ដើម្បីឲ្យអ្នកដែលកំពុងតែខ្វះខាតនោះបានទទួលនៅអ្វីដែលក្នុងការលំបាកកែប្រែចំពោះជីវិតរស់នៅរបស់គាត់ឲ្យបានប្រសើរឬមួយក៏ដូចជាវីដេអូទីនេះចឹងបាទជាសង្កសីអីជាដើមចឹងទៅបាទគឺថាទី1ជំរកបាទទី2គ្រឿងហូបចុកបាទទី3ដូចជាបាទទី3ដូចជាក្នុងការត្រូវការចំពោះការទៅពេទ្យទៅអីចឹងបាទហើយយើងឃើញនៅខ្សែវីដេអូខ្លះមកហើយបាទគាត់មានការត្រូវការលុយហ្នឹងយកទៅបាទព្យាបាលរោគគឺយកទៅមើលជំងឺគឺយកទៅដើម្បីដោះស្រាយនៅបញ្ហាអ្វីផ្សេងនៅក្នុងសុខភាពនៅក្នុងរាងកាយរបស់គាត់ដែលកំពុងតែមានការលំបាកឬក៏ប្រព្រឹត្តទៅមិនសូវល្អដោយសារជំងឺទាំងអស់នេះវាបៀតបៀនបាទចឹងបានជាចន្លោះមួយដែលគាត់អាចមានឱកាសដែលគាត់អាចមានសំណាងដែលគាត់អាចមាននៅអ្វីដែលយើងហៅថាបាទជាភ័ព្វវាសនាឬមួយក៏ជាសេចក្តីល្អឬមួយក៏បានទទួលនៅអ្វីដោយសំណាងរបស់គាត់ហើយគាត់ក៏បានយកទៅដើម្បីធ្វើនេះធ្វើនោះអញ្ចឹងជាដើមបាទអញ្ចឹងរាល់កំហុសឆ្គងខ្ញុំព្យាយាមនិយាយឲ្យបានច្បាស់បញ្យល់មែនតើដូចជានៅក្នុងវីដេអូនេះចឹងបាទប៉ុន្តែមានការលំបាកបន្តិចក្នុងភាសាសម្រាយច្រើនបាទដូចយើងនិយាយថាឧបត្ថម្ភអញ្ចឹងជួយអញ្ចឹងទៅបាទអំណោយផ្សេងប៉ុន្តែថាក្នុងការនិយាយមានការមិនសូវរੂទេបាទអញ្ចឹងសូមអធិស្ឋានបាទជួបគ្នានៅខ្សែវីដេអូបន្តទៀតជួយគ្រប់គ្រងម្នាក់មួយផងបាទ